លតភិរវណ្ណតបនិព្វានតជនមានបញ្ញាជាណអនៅអាយុជាណឲ្យនៅ កម្លាំង ជាណឲ្យនៅសម្បល់កាយជាណឲ្យនៅប្រាជ្ញាសុខាសតិតាមេយាវេអដ្ឋអតិកេចតេ មានប្រាជ្ញាជានៅសេចក្តី ដល់អ្នកឯទៀតហើយរមែងបាននៅសេចក្តីសោកនោះមកខ្លួនវិញអាយយ៉ាងដល់បានបលាំងបានណាំងសុខាញចបនិព្វានតោបុគ្គលឯណាបានឲ្យនៅអាយុបងនៅសម្បត្តិ ផងនៅសម្បល់កាយផ បង ង នៅ នៅ សេចក្តីសោកផងដល់អ្នកឯទៀតហើយឈ្មោះថាឲ្យនៅប្រាជ្ញាតិជាយុយសវាអន្តយាន តយា តោបបញ្ចតេនរជនប្រត្រៃឯមានអាយុវែងមានយុសមរិបាក្នុង